សុំច្បាប់បងម៉ាឡាបានអត់ទេហីម៉ាស៊ីនត្រជាក់ដាក់16ក្តៅទៀតណាបងម៉ាឡាស្អែកខ្ញុំសុំច្បាប់មួយថ្ងៃបានអត់បងខ្ញុំដូចជាអត់សូវស្រួលខ្លួនសោះប្រហែលជាត្រូវទៅពេទ្យឲ្យពេទ្យពិនិត្យមើលច្បាស់ហើយបង ទៅពេទ្យមែន បាទបង ឃើញក្នុង story Facebook យប់មិញហ្នឹងណាទៅឃើញឆៃឯងទិញឈុតហែទឹកថ្មីឯងបាច់ឈឺចាំបាច់ទិញឈុតហែទឹកថ្មីត្រូវ អូបងតាមពិតទៅពេទ្យគេឲ្យហាត់ប្រាណក្នុងទឹកបានឆាប់ជាបង មានការអីនឹងឆៃឃើញមុខស្លេកស្លេកអូនឯងចង់សម្រាប់មែន បាទមេខ្ញុំមានអារម្មណ៍ថាខ្ញុំអស់កម្លាំងខ្លាំងណាស់មេប្រហែលជាមកពីធ្វើការហត់ពេកអូមេ អូបើអញ្ចឹងអូនឯងសម្រាប់ចោះប៉ុន្តែមុនអូនឯងសម្រាប់ហ្នឹងអូនឯងចាំជួយរៀបចំមើលរបាយការណ៍តំណែងទាំង10ឃ្លាំងឲ្យបងបន្តិចរៀបចំឲ្យហើយមុននឹងវិញណាហើយអូនឯងចង់សម្រាប់មួយអាទិត្យក៏សម្រាប់ឲ្យបងថាអីណា OK មេមិញខ្ញុំដូចជាមានអភូតហេតុធម្មពលចូលខ្លួនអញ្ចឹងមេអញ្ចឹងស្អែកខ្ញុំមកធ្វើការធម្មតាមេអញ្ចឹងអាការងារដែលមេដាក់ឲ្យខ្ញុំហ្នឹងមេមិនបាច់ភ័យទេទុកឲ្យខ្ញុំចាត់ការមេមេធម្មស្អាតឲ្យមេហ្មង ឈុតហែទឹកហ្នឹងណាទុកស្លៀកមួយទឹកនៅក្នុងអាងនៅផ្ទះទៅ សាប៊ូកក់សក់ Star Care នាំចូលពីប្រទេសអង់គ្លេសផ្កាឈូកព្យាបាលសក់ខូចពណ៌ខៀវព្យាបាលសក់ឡើងប្រេងពណ៌លឿងព្យាបាលសក់អង្គែពណ៌ស្វាយព្យាបាលសក់ជ្រុះទំនុកចិត្តសម្រាប់អ្នកប្រើប្រាស់។